អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីបើមិនផ្លែកមិនហៅទេបើព្រឹកទេចុងឆ្នាំ2019នាងនិយមលេងស្ទាយតែងខ្លួនយ៉ាងផ្លែកដូចតុក្កតាជ័រពីមួយថ្ងៃទៅមួយថ្ងៃតារាចម្រៀងស្រីកញ្ញាទេបុព្រឹកធ្វើឲ្យហ្វេនជាច្រើននាំគ្នាចាប់អារម្មណ៍ខ្លាំងទៅលើការតែងខ្លួនរបស់នាងស្របពេលដែលរាល់ពេលឡើងឆាមម្ដងនាងតែងតែធ្វើខ្លួនផ្លែកផ្លែកជានិច្ចយ៉ាងគួរឲ្យសរសើរតែម្ដងជាក់ស្ដែងកាលពីពេលថ្មីៗនេះបណ្ដាហ្វេនជាច្រើនបាននាំគ្នាសរសើរជាមួយនឹងសម្រស់របស់នាងដែលមើលទៅពិតជាទាក់ទាញក្រោយបានតែងខ្លួនយ៉ាងផ្លែកជាមួយនឹងគូស្នេហ៍ David នៅចុងឆ្នាំ2019នេះដោយក្នុងនោះមុខមាត់របស់នាងនៅពេលដែលតែងខ្លួនបែបនេះមិនត្រឹមតែស្អាតនោះទេតែមើលយូរពិតជាដូចតុក្កតាជ័រយ៉ាងដូច្នោះពិតជាផ្លែកមើលសឹងមិនស្គាល់តាមរយៈរូបភាពជាមួយនឹងការតែងខ្លួនរំលេចដោយភាពសិចស៊ីបញ្ចេញដើមទ្រូងនិងបែបស្វីតស្វីតជាមួយនឹងម្ចាស់ចិនបានធ្វើឲ្យហ្វេនជាច្រើនមានការចាប់អារម្មណ៍ខ្លាំងជាពិសេសទៅលើការតែងខ្លួនព្រោះតែបុប្រើគឺជាតារាមួយរូបដែលនិយមតែងខ្លួនប្លែកបែបបរទេសចាយឃើញថាកញ្ញាតែបុប្រើតែងខ្លួនគឺប្លែកជានិច្ចតែម្ដងតារាស្រុកខ្មែរគឺមានតែគាត់នេះហើយដែលជាតារាមួយរូបនិយមតែងខ្លួនបែបផ្លែកផ្លែកគឺខុសពីគេយើងឃើញថាពិតជាស្រស់ស្អាតណាស់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា